ណាផ្លូវមួយខ្សែនេះណាបានលេចចេញជារូបរាងបណ្ដើបណ្ដើហើយញាតិញោមយើងក៏សាងផ្លូវមួយខ្សែនេះវាមានប្រវែងឆ្ងាយដែរហើយណាជាកម្លាំងណាសាមគ្គីណារបស់ពុទ្ធបរិស័ទណាចិត្តឆ្ងាយកាត់លះបង់ទាំងណាទ្រព្យសម្បត្តិធនធានកាត់លះបង់ទាំងកម្លាំងកាយនិងកម្លាំងចិត្តណាមកចូលរួមជួយណាធ្វើផ្លូវមួយខ្សែនេះឲ្យបានសម្រេចណានាពេលខាងមុខដូចនេះពុទ្ធបរិស័ទសប្បុរសណាប្រុសស្រីលោកយាយលោកតាប៉ុណ្ណាដែលបានឃើញសកម្មភាពក៏ដូចជាលទ្ធផលដែលយើងបានកំពុងនឹងចិត្តសម្រេចបានហើយផ្លូវមួយខ្សែនេះយើងបានជាងពាក់កណ្ដាលហើយប៉ុណ្ណាបានជាងពាក់កណ្ដាលហើយយើងត្រូវការដីសហ្នឹង15ឡានឥឡូវយើងបាន13ឡានណាយើងនៅខ្វះ2ឡានទៀតប៉ុណ្ណាហើយក្នុងមួយឡានហ្នឹងគឺតម្លៃ150,000រៀលណាមួយឡាន150,000រៀលណាយើងចិត្តគ្រប់ហើយយើងខ្វះតែ2ឡានទៀតទេណាដោយសារសទ្ធាទឹកចិត្តសប្បុរសប្រុសស្រីលោកយាយលោកតាទាំងអស់គ្នាណាណែដែលបានអញ្ជើញចូលរួមណាជាបច្ច័យអញ្ជើញចូលរួមមកជួយធ្វើបាទណាជួយធ្វើណាក្នុងបរិវេណទីទេវត្តរបស់យើងនេះណាការកែលម្អនេះវានឹងសម្រេចទៅបន្តិចម្ដងបន្តិចម្ដងណានៅក្នុងទីធ្លាវត្តណាសិរីមង្គលទួទំងយើងនេះហើយការសម្រេចបានបន្តិចម្ដងបន្តិចម្ដងនេះវាដើមចេញអំពីពុទ្ធបរិស័ទសប្បុរសប្រុសស្រីលោកយាយលោកតាក្មេងចាស់ប្រុសស្រីចិត្តឆ្ងាយគ្រប់មជ្ឈដ្ឋាននានាណាដែលបានមកជួយខ្នះខ្នែងណាចូលរួមណាធ្វើណាជាមួយព្រះសង្ឃជាមួយញោមតាញោមតាណាពេលបច្ចុប្បន្នហ្នឹងឃើញទេខ្ញុំណាដោយសារកម្លាំងសាមគ្គីដែលយើងបានរួមជួយណាជាមួយព្រះសង្ឃឥឡូវនេះផ្លូវមួយខ្សែហ្នឹងយើងចិត្តបានសម្រាប់ជាលទ្ធផលហើយហេតុដូច្នេះហើយពុទ្ធបរិស័ទសប្បុរសប្រុសស្រីលោកយាយលោកតាដើម្បីឲ្យបានសមិទ្ធផលថ្មីថ្មីផ្សេងផ្សេងទៀតកើតនៅក្នុងទីអារាមវត្តសិរីមង្គលទួទំងនេះសូមញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់ចូលរួមជ្រងលើកសទ្ធាឡើងឲ្យបានខ្ពង់ខ្ពស់ណាបន្តទៀតប៉ុណ្ណាសូមអនុមោទនា។